វីដេអូនេះគឺពីរបៀបយើងទៅឆែកមើលបងប្អូនខ្លះដែរគាត់បង្កើត Facebook មកថ្មីថ្មីគាត់អត់បានដឹងទេណាគាត់បង្កើតថ្មីមកគាត់អត់ដឹងថាគាត់បង្កើត Facebook ហ្នឹងគាត់ធ្វើពីអីធ្វើជាវីដេអូ blog ឬក៏ដូចយើងធ្វើជាវីដេអូកំប្លែងហើយទៅយើងបង្កើតជាអ្នកថតរូបអីទៅណាបងប្អូនណាបងប្អូនចង់ដឹងបងប្អូនចូលមកកាន់ Facebook មកយើងទៅឆែកមើលដល់គ្នារួចហើយបងប្អូនអូសមកឥឡូវខ្ញុំសុំថយបន្តិចចុះហើយជាដំបូងបងប្អូនចូលមកកាន់ profile របស់យើងមក OK បងប្អូនអូសឡើងលើបន្តិចបងប្អូននឹងឃើញហើយនេះឃើញអត់នេះអឺមើលព័ត៌មានអំពីរបស់អ្នកបងប្អូនចុចទៅនឹងមកហើយបងប្អូនមើលខាងលើនេះហ៎នេះជា content របស់យើងណាយើងធ្វើពីអីបងប្អូនអាចដូរបានណាបងប្អូនដែលបង្កើតពីថ្មីថ្មីណាបងប្អូនអាចបងប្អូនអាចដូរបានអញ្ចឹងណាឲ្យក្រុមហ៊ុនគេដឹងថាយើងធ្វើពីអីអញ្ចឹងណាឥឡូវបងប្អូនចង់កែវាមែនទេចង់កែធ្វើជា content អ្វីបងប្អូនបងប្អូនចូលកន្លែងកែតម្រួលមកហើយបងប្អូនមកដល់នេះបងប្អូនឃើញជាច្រើនឃើញអត់ឃើញគេដាក់ឲ្យបងប្អូនជឿរើសអញ្ចឹងណាបងប្អូនធ្វើវាអីបងប្អូនយល់ហ្នឹងតើអញ្ចឹងណាកំប្លែងធ្វើម្ហូបមានទាំងអស់បងប្អូនណាហ្នឹងហើយបងប្អូនដូរមកដូរជា content បងប្អូនចង់ធ្វើវាអីអញ្ចឹងណាហ្នឹងហើយនេះខ្ញុំបង្ហាញប្រាប់បងប្អូនទេដែលបងប្អូនដៃថ្មីបងប្អូនណាដៃចាស់តែគាត់ដឹងហើយបងប្អូនអាចអស់រំលងវីដេអូខ្ញុំបានបងប្អូនណាឥឡូវបងប្អូនចង់ដូរវាអីអញ្ចឹងណាដូរអីនេះដាក់ជាច្រើនបងប្អូនរើសទៅអញ្ចឹងណាបងប្អូនធ្វើវាអីវីដេអូ blog អីឬក៏អ្នកកំប្លែងអញ្ចឹងណាហ្នឹងហើយវានឹងចេញកន្លែងនេះអញ្ចឹងណាបងប្អូនដូរទៅវាចេញកន្លែងហ្នឹងហើយអញ្ចឹងណាខ្ញុំថយអស់ចុះថយពុកនេះបើចប់នៅក្រោមអឺ profile របស់យើងណា account របស់យើងណាមាននៅនេះនេះអ្នកបង្កើត digital អ្នកបង្កើត digital មានន័យថាធម្មតាយើងផុសផុសចម្រុះបើបងប្អូនអត់ចង់ដូរទេគឺបងប្អូនដាក់ដូចរបស់ខ្ញុំនេះមកនេះអ្នកបង្កើត digital បងដាក់ដូចរបស់ខ្ញុំមកបងប្អូនចង់កែសម្រួលបងប្អូនចង់ដូរពី content បងប្អូនបងប្អូននៅចូលមកកន្លែងដែលខ្ញុំបង្ហាញប្រាប់ពីដំបូងហ្នឹងមកនេះចូលកន្លែងមកកន្លែងចាស់ហ្នឹងមកបងប្អូនដូរមកបងប្អូនចង់ធ្វើពីអីបងដូរមកបងប្អូនចង់ដូរបានបងប្អូនគ្រាន់តែចុចគ្រីសមួយចុះខ្ញុំខ្ញុំដាក់គ្រីសឲ្យមើលគាត់បង្ហាញជូនពេលខ្ញុំអត់ដូរទេពេលធម្មតាណាបងប្អូនចុចគ្រីសបងប្អូនចុចរក្សាទុកមកណារក្សាទុកមកហើយក៏រួចរាល់បងប្អូនណាអត់មានអីទេអត់នេះសុំថយវិញចោះគឺវីដេអូពីរបៀបយើងទៅឆែកឆែកមើល content របស់យើងគឺមានតែប៉ុណ្្នឹងបងប្អូនណាហ្នឹងហើយចាំជួបខ្ញុំនៅវីដេអូក្រោយទៀតអញ្ចឹងបងប្អូនណាហ្នឹងហើយខ្ញុំស្រឡាញ់ការចែករំលែកបងប្អូនណាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូ